សួស្តីដល់បងប្អូនអរគ្នាអញ្ចឹងនេះគឺជាវីដេអូទី2បន្ទាប់ពីខ្ញុំបានឈប់សម្រាកចាំគ្នាបន្តិចឥឡូវយើងបន្តដំណើរទៅទៀតដោយសារយើងប្រញាប់ថ្ងៃហ្នឹងទៅឲ្យបានច្រើនកន្លែងតិចអញ្ចឹងគឺយើងប្រញាប់ទៅដល់កន្លែងវត្តហ្នឹងគឺវត្តជុំគិរីដេជោសែនជ័យស្ថិតនៅក្នុងស្រុកអូរដៅខេត្តត្បូងឃ្មុំដែលទៅបកកាលថ្មីណាអញ្ចឹងខ្ញុំនឹងប្រិតយកទស្សនភាពនៅកន្លែងហ្នឹងដោយសារបងប្អូនតិចទៀតនឹងឃើញហើយនេះគឺជាផ្លូវបត់ចូលបាទផ្លូវបត់ចូលគឺអត់ស្មុគស្មាញច្រើនទេអញ្ចឹងកន្លែងទស្សនភាពវត្តហ្នឹងគឺស្អាតមែនទែនដោយសារប្រសងដែលគង់នៅក្នុងវត្តហ្នឹងគឺលោកបានរៀបចំបរិវេណវត្តហ្នឹងបានស្អាតមែនទែនចឹងមានការដាំផ្កាមានដាំផ្កាលម្អច្រើនមែនតើបងប្អូនឃើញទេនេះនៅក្នុងហ្នឹងគឺអែមែនតើហ្មងនៅជុំវិញហ្នឹងគឺមានដាំផ្កាហើយទៅតែបង្កើតទេទៅបង្កើតហើយមានតែហាសាលាឆាន់សាលាឆាន់មកកន្លែងហើយនេះគឺជាវីដេអូដែលបន្ទាប់ពីខ្ញុំប្រគេនចង្ហាន់ចូលបន់អីរួចអស់បាទគឺខ្ញុំរកបានអីហើយអស់ខ្ញុំតាថតបរិវេណជុំវិញហើយទីធ្លាវត្តហ្នឹងក៏អត់សូវធំដែរដោយសារប្រសាងលោកទៅតែបង្កើតហើយទៅតែទិញដីបានបរិយតិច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 អញ្ចឹងប្រសាងមានកម្រោងបរិយដីឲ្យធំនៅកន្លែងវត្តហ្នឹងព្រោះមានដីដែលត្រូវបរិយដែរបងប្អូនឃើញនេះទិដ្ឋភាពស្អាតមែនទែនវត្តហ្នឹងហើយសង្ឃឹមថាបងប្អូនបានចូលទស្សនាវីដេអូហ្នឹងហើយយើងនឹងចូលរួមកសាងសមត្ថផលនេះដែលមាននៅក្នុងវត្តនឹងទាំងអស់គ្នាយើងចូលរួមចូលជាបច្ច័យទៅដូចខ្ញុំមកធ្វើបុណ្យនៅកន្លែងវត្តដែលទើបតែបង្កើតអញ្ចឹងដោយសារគិតថាមកដល់កន្លែងនេះគឺវាជ្រះថ្លាបងប្អូនព្រោះទើបបង្កើតថ្មីហើយបងប្អូនឃើញការរចនារបស់ប្រសង់គឺអែមែនទែនស្អាតខ្ញុំទៅដល់បានដឹងទិដ្ឋភាពស្អាតមែនទែនហើយនៅលើភ្នំមិនខ្ពស់ជាប្រមាណទេភ្នំបន្តែគាត់ថាវាស្អាតនឹងហើយហើយវីដេអូរបស់ខ្ញុំក៏អត់មានអីច្រើនដែរដោយសារតែខ្ញុំអត់មានពេលចឹងខ្ញុំថតមកប៉ុណ្ណឹងបាទហើយក៏សូមអរគុណនឹងសូមគោរពលាយើងចាំជួបគ្នានៅវីដេអូក្រោយគឺខ្ញុំនឹងថតទស្សនភាពវត្តផ្សេងទៀតបាទសូមអរគុណហើយជម្រាបលាបងប្អូនប្រសិនបាទ